ដោយសារខ្ញុំធ្វើការងារយប់បងប្អូនបាទចេញពីកាត់សក់ទៅខ្ញុំនឹងអង្គុយរើសដួងជាប្រចាំរាល់ថ្ងៃរាល់ពេលដែលខ្ញុំចង់តែផុសខ្ញុំយកវីដេអូខ្ញុំយកមកផុសឲ្យបងប្អូនបាទហើយកុំថាអេចុះមិនលឺសំឡេងម៉ូតូក្លូឡានបងប្អូនបាទហើយខ្ញុំនៅផ្ទះខ្ញុំនៅក្បែរផ្លូវបងប្អូនបាទក្បែរផ្លូវម៉ូតូក្លូឡានវាមិនសូវអីប្រហែលទេខ្ញុំចង់ឲ្យធ្វើមិនចង់ឲ្យប៉ះពាល់ឮសំឡេងដែរប៉ុន្តែគ្រាន់តែយើងវាអត់មានបន្ទប់ដល់សម្ងាត់អីចឹងណាប៉ុន្តែសំឡេងមធ្យោបាយធ្វើដំណើរតាមដងផ្លូវនេះវាមិនប៉ះពាល់ដល់វីដេអូយើងទេលើកលែងតែមានបទចម្រៀងអីផ្សេងផ្សេងអញ្ចឹងណាបងប្អូនបាទហើយជាស្រ័យផងឥឡូវយើងចូលកលេចទៅមើលដួងរបស់យើងទៅបន្តទៀតពេញពេញដៃបងប្អូនបាទពេញពេញដៃបងប្អូនអើយនេះលើកមកហើយលើកមកហើយបងប្អូនបាទលើកដាក់លើកដាក់បាទហើយបងប្អូនជួយចុច Subscribe ម្នាក់មួយ